ការត្រៀមខ្លួនរបស់បងប្អូនគឺមិនចៃថាតាមបានប្រហែលខ្ទង់មួយអាទិត្យនៅឡើយទេដោយសារតែបងប្អូនប្រកួតសប្តាហ៍មុនដែរបងបានមកអាចប៉ះពាល់កម្លាំងទេបើមិនតែយើងទៅតាមប្រកួតហើយអញ្ចឹងអាចជាប៉ះពាល់សុខភាពជាដៃជើងដែរវារៀងសង្កេតដៃសង្កេតជើងនេះបើអត់អីបងអាចធ្វើបានបងអញ្ចឹងយល់យ៉ាងម៉េចដែរចំពោះចំនួនដូចពីមុនពីយល់ថាគាត់ល្អដូចជាចាប់ដូចជាខ្លាតគាត់វាយកិច្ចវាយឆាករត់លឿនអញ្ចឹងទៅគឺបងអូនពិបាកនឹងតាមវាយគាត់ដែរលើកមុនយើងដឹងថាយើងខ្វះខាតទៅយើងទៅអានបណ្ដាយើងចាញ់ទុកទៅការលើកមុនគឺបងអូនខ្វះខាតការចាប់ចុងទឹក5បងអូនចាញ់ចុងទឹក5បន្តិចបងចាំសម្រាប់ចំនួនលើកទី2ជាមួយនេះយ៉ាងមិនដែរគឺប្អូននឹងធ្វើឲ្យបានល្អហើយនឹងសន្សំកម្លាំងខ្លួនឯងទុកវាយដើម្បីបំពេញទឹកចំនួនមួយគាត់ជាយាថានឹងអាចប្រងដើមហើយស្ដាងគេឈ្មោះជាមួយវិញអូននឹងព្យាយាមស្ដាងគេឈ្មោះវិញហើយនឹងអាចយកឈ្នះគាត់ឲ្យបានសងទឹកឲ្យបានលើចិត្តលើកនេះប្រមាណដែរ 60% ថានឹងយ៉ាងមិនអូននឹងបញ្ចេញសមត្ថភាពឲ្យអស់ហើយនឹងធ្វើឲ្យបានល្អជាងលើកមុនមក